បាទជំរាបសួរពុកម៉ែបងប្អូនទាំងគ្នានៅថ្ងៃនេះគឺខ្ញុំនឹងបង្ហាញអំពីពាក្យម៉ាស់ពាក្យប៉ាស់និងពាក្យនៅបាទដោយដែលបងប្អូនទាំងគ្នាបានដឹងហើយថាពាក្យទាំង3នេះត្រូវបានប្រើដើម្បីបង្កើតជាប្រយោគសំណួរបាទហើយនៅក្នុងវីដេអូនេះដែរគឺខ្ញុំនឹងបង្ហាញអំពីភាពខុសប្លែកគ្នានៃការប្រើរវាងពាក្យទាំង3នេះបាទជាដំបូងគឺខ្ញុំនឹងបង្ហាញអំពីពាក្យម៉ាស់ពាក្យម៉ាស់គឺជាពាក្យមួយដែលត្រូវបានយកមកដាក់នៅខាងចុងប្រយោគប្រកាសប្រាប់ដែលវាជាប្រយោគធម្មតាមិនមែនជាប្រយោគសំណួរមិនថាវាជាប្រយោគស្របឬក៏បដិសេធទេដើម្បីបង្កើតឲ្យคล้ายទៅជាប្រយោគសំណួរបាទតោះបងប្អូនទាំងអស់គ្នាមកមើលនៅឧទាហរណ៍នេះឈ្មោះជាមួយចៃរឿងមានន័យថាអ្នកគឺជាជនជាតិខ្មែរបាទនៅពេលដែលយើងចង់សួរគេថាតើអ្នកគឺជាជនជាតិខ្មែរឬយើងគ្រាន់តែបន្ថែមពាក្យម៉ាស់នៅខាងចុងប្រយោគនេះមកនោះវានឹងคล้ายទៅជាប្រយោគសំណួរដែលមានទម្រង់បែបនេះបាទនេះឈ្មោះជាបច្ច័យរិនម៉ាស់មានន័យថាតើអ្នកគឺជាជនជាតិខ្មែរឬបាទសម្រាប់ឧទាហរណ៍ទី2ជីងធានថាបុជីសងប៉ានមានន័យថាថ្ងៃនេះគាត់មិនទៅធ្វើការទេបាទដូចគ្នាដែរគឺយើងគ្រាន់តែបន្ថែមពាក្យម៉ាស់នៅខាងចុងនៃប្រយោគនេះមកនោះវានឹងคล้ายទៅជាប្រយោគសំណួរដូចគ្នាដែលមានទម្រង់បែបនេះបាទជីងធានថាបុជីសងប៉ានម៉ាស់មានន័យថាតើថ្ងៃនេះគាត់មិនទៅធ្វើការទេឬបាទសរុបសេចក្តីមកគឺនៅពេលដែលយើងចង់បង្កើតប្រយោគណាមួយឲ្យคล้ายទៅជាប្រយោគសំណួរគឺយើងគ្រាន់តែបន្ថែមពាក្យម៉ាស់នេះនៅខាងចុងប្រយោគនោះទៅនោះវានឹងคล้ายទៅជាប្រយោគសំណួរបាទសម្រាប់ពាក្យប៉ះវិញគឺនៅពេលអ្នកនិយាយណាម្នាក់ដែលមាននឹងការគិតស្មានអំពីអ្វីមួយប៉ុន្តែការគិតស្មាននោះគឺមិនដឹងថាតើត្រូវឬខុសនោះទេពាក្យប៉ះគឺត្រូវបានយកមកប្រើសម្រាប់ករណីមួយនេះដោយដាក់នៅខាងចុងប្រយោគដើម្បីឲ្យคล้ายទៅជាប្រយោគសំណួរដែលយើងសួរទៅកាន់អ្នកដទៃជាមួយការគិតស្មានឬការទាយរបស់យើងអំពីអ្វីមួយបាទឧទាហរណ៍គឺចាស៊ឺនីអឺទូប៉ាមានន័យថានេះគឺជាកូនប្រុសរបស់អ្នកឬសម្រាប់សំណួរនេះគឺយើងសួរទៅកាន់គេដោយការគិតស្មានរបស់យើងដោយសារតែយើងអាចនឹងមើលឃើញថាពួកគាត់មាននៅមុខមាត់ដូចគ្នាឬក៏ស្រដៀងគ្នាអីចឹងទៅបាទបន្ទាប់មកគាត់ឆ្លើយថាពូឈឺឈឺវកកើកើទៅហើយគឺមានន័យថាមិនមែនទេគឺជាកូនរបស់បងប្រុសខ្ញុំទេបាទឧទាហរណ៍ទី2គឺ现在大概十二点了吧មានន័យថាពេលនេះប្រហែលម៉ោង12ហើយបាទសម្រាប់ប្រយោគនេះគឺជាលក្ខណៈថាយើងសួរជាមួយនឹងការទាយរបស់យើងបាទជាកបណាវាអាចនឹងប្រហែលម៉ោង 11:55 នាទីឬក៏ម៉ោង 12:05 នាទីអីចឹងទៅបាទនិយាយរួមទៅវាជាការទាយរបស់យើងដោយសារតែយើងបានមើលឃើញថាពេលវេលាហ្នឹងវាស័ក្តិសមនឹងម៉ោងប៉ុណ្ណឹងអីចឹងទៅបាទបន្តមកគាត់ឆ្លើយថា Inkashu មានន័យថាគួរតែអញ្ចឹងហើយបាទសរុបសេចក្តីមកគឺពាក្យប៉ានេះគឺយើងប្រើសម្រាប់សំណួរការសួរជាមួយនឹងការគិតស្មានឬក៏ការទាយរបស់យើងលក្ខណៈបែបហ្នឹងបាទសម្រាប់ពាក្យនៅវិញគឺពាក្យនៅគឺជាពាក្យមួយដែលត្រូវបានប្រើនៅខាងចុងប្រយោគសំណួរបាទដែលជាប្រយោគសំណួរសួរត្រឡប់វិញទៅកាន់នរណាម្នាក់សួរពីទីកន្លែងឬក៏ទិសដៅហើយប្រយោគជាមួយសព្វនាមសំណួរពាក្យនៅនេះក៏ត្រូវបានយកមកប្រើផងដែរបាទឧទាហរណ៍គឺវកកងចក់ហិនម៉ាងនីណឺមានន័យថាការងាររបស់ខ្ញុំរវល់ណាស់ចុះអ្នកវិញ
សម្រាប់សំណួរនេះគឺជាសំណួរដែលយើងសួរត្រឡប់វិញគឺនៅត្រង់ចំណុចថាចោះអ្នកវិញបាទពាក្យថាចោះអ្នកវិញនេះគឺស្មើនឹងពាក្យនេះណាបាទសម្រាប់សំណួរដែលយើងសួរត្រឡប់បែបនេះហើយគឺយើងប្រើពាក្យនេះបាទបន្តមកគាត់ slide ថា wo pu thai ma មានន័យថាខ្ញុំមិនសូវរវល់ច្រើនទេបាទសម្រាប់ឧទាហរណ៍ទី2គឺ mama water mau chư na មានន័យថាម៉ាក់ចោះមួករបស់ខ្ញុំនៅឯណាទៅសម្រាប់សំណួរនេះគឺជាសំណួរដែលយើងសួរអំពីទីកន្លែងគឺសួរពីទីកន្លែងរបស់មួកបាទបន្តមកគាត់ slide ថាចៃនេះទៅ washer ពាក្យ washer នេះគឺប្រែថា bedroom បាទចឹងមានន័យថានៅបន្ទប់ដេករបស់អ្នកបាទហើយសម្រាប់ពាក្យនេះនេះក៏យើងអាចសួរអំពីទីកន្លែងរបស់មនុស្សបានដូចគ្នាខ្ញុំឧបមាថាwoman tau chaterly lao shin no គឺមានន័យថាពួកយើងទាំងអស់គ្នានៅទីនេះចោះលោកគ្រូនៅឯណាទៅឬក៏ចោះអ្នកគ្រូនៅឯណាទៅបាទសម្រាប់ពាក្យនេះនេះគឺប្រើលក្ខណៈបែបហ្នឹងបាទឧទាហរណ៍ទី3គឺចឹងមើលវ៉ាន Thai Wei Lai នីតោណាឈីលណឺមានន័យថាយកជ្រៅហើយទៅមកដល់ចោះតើអ្នកបានទៅដល់ណាទៅសម្រាប់ប្រយោគនេះគឺជាប្រយោគជាមួយនឹងសព្វនាមសំនួរបាទសម្រាប់ប្រយោគមួយនេះគឺយើងអាចដាក់ឬក៏មិនដាក់ពាក្យនេះគឺបានដូចគ្នាបើសិនជាយើងមិនបានដាក់នៅពាក្យនេះនេះគឺប្រយោគនេះគឺនៅតែជាប្រយោគសំនួរដដែលគ្រាន់តែយើងដាក់ពាក្យនេះនៅខាងចុងនៃប្រយោគនេះគឺដើម្បីឲ្យមាននៅសូរសំឡេងសតនពីរោះស្ដាប់អីចឹងទៅដូចពាក្យថាតើអ្នកបានទៅដល់ណាទៅនឹងពាក្យថាចោះតើអ្នកបានទៅដល់ណាទៅគឺគ្រាន់តែយើងបន្ថែមពាក្យថាចោះដើម្បីឲ្យមាននៅសូរសំឡេងពីរោះស្ដាប់បាទបន្តមកគាត់ slide ថា wo chi chan cha thong sia de sheng ru wan hui le ពាក្យ wan hui នេះគឺបកប្រែថា evening party បាទគឺមានន័យថាខ្ញុំបានទៅចូលរួមពិធីជប់លៀងពេលយប់ថ្ងៃខួបកំណើតរបស់អ្នករៀនជាមួយគ្នាបាទហើយចុងបញ្ចប់នៃវីដេអូនេះខ្ញុំសង្ឃឹមថាវីដេអូនេះនឹងមានជាប្រយោជន៍សម្រាប់បងប្អូនដែលកំពុងរៀនភាសាចិនហើយបងប្អូនទាំងគ្នាសូមជួយ Subscribe នៅ Channel នេះម្នាក់មួយផងដើម្បីទទួលបាននៅវីដេអូមេរៀនថ្មីៗក៏ដូចជាផ្ដល់នៅកម្លាំងចិត្តដល់ខ្ញុំធ្វើនៅវីដេអូបន្ថែមទៀតបាទសូមអរគុណច្រើន។